ផ្ទះនេះខ្ញុំចំណាយលុយអស់ជិត90ម៉ឺនដុល្លារ បងបងជាងផ្ទះហ្នឹងធ្វើទំហំប៉ុន្មានដែរបង អឺបើកាលហ្នឹងខ្ញុំមើល YouTube អាវីដេអូហ្នឹងខ្ញុំយកអាខ្សែម៉ែត្រវាស់ខោអាវហ្នឹងអឺកាលហ្នឹងវាជាគេឲ្យវាស់ចង្កេះដូចជាប្រហែលកូនប្រហែលទេ6កូន8អីខ្ញុំភ្លេចទៅ តម្លៃប៉ុន្មានដែរបង អស់ជិត90ម៉ឺន ថ្លៃបង បាទ90ម៉ឺន ចិត្តផ្ទះតម្លៃថ្លៃចឹងឯងបងធ្វើតែម្នាក់ឯងចឹងហើយរយៈពេលប៉ុន្មានដែរបង រយៈពេលហ៎បងខ្ញុំធ្វើម្នាក់ឯងរយៈពេលហើយតម្លៃប៉ុណ្ណឹងវាអស់ដូចជា10អីក៏8ឆ្នាំអូ8ឆ្នាំអាហ្នឹងដោយសារដោយសារវីដេអូ YouTube វាលែងចេញបើវីដេអូ YouTube ចេញអាផ្ទះហ្នឹងធ្វើហើយនេះត្រូវអស់ត្រូវហើយអានេះឡើងសល់60%ដល់ប៉ុណ្្នឹងហើយ ចឹងមានថាបើឲ្យធ្វើផ្ទះហ្នឹងមើល YouTube ឯងបង បាទខ្ញុំរៀនពី YouTube ណាបើវាចេញវីដេអូទៀតធ្វើហើយនេះក៏មិនដឹងទៅមើលណាទេបើវាលេងចេញវីដេអូអាក្នុង YouTube ហ្នឹងមកដឹងរៀនពីណាទេចាំមើលវីដេអូផ្សេងវាធ្វើផ្ទះម៉ូតផ្សេងខ្ញុំធ្វើតាមមិនកើត។